រដ្ឋមន្ត្រីក្រសួងអប់រំចុះពិនិត្យស្ថានភាពទូទៅមុនដំណើរការសំណេរនៅមណ្ឌលប្រឡងវុឌ្ឍជាល័យហ៊ុនសែនប៊ុនរ៉ានីផ្សារដើមស្កូវនាព្រឹកនេះនាព្រឹកថ្ងៃទី9ខែតុលាឆ្នាំ2021ឯកឧត្តមបណ្ឌិតសភាចារហងជុនណារុនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាអមដំណើរដោយថ្នាក់ដឹកនាំក្រសួងអប់រំយុវជននិងកីឡាបានអញ្ជើញចុះពិនិត្យស្ថានភាពទូទៅមុនដំណើរការសំណេរនៅមណ្ឌលប្រ
្នាំ2024ដោយស្ថានភាពនៅតាមមណ្ឌលប្រឡងមានសភាពស្ងប់ស្ងាត់និងរបៀបរៀបរយល្អទោះបីជាមានភ្លៀងរលឹមតិចៗក៏ដោយក្នុងដំណើរការប្រឡងនេះគណៈមេប្រយោគគ្រប់រូបបានអនុវត្តទូនេតិរបស់ខ្លួនប្រកបដោយស្មារតីទទួលខុសត្រូវនិងការយកចិត្តទុកដាក់ខ្ពស់សម្រាប់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម័យប្រឡង $8 ឆ្នាំ2024មានបេក្ខជនចុះឈ្មោះប្រឡងសរុប 137,040 នាក់ស្រី 74,882 នាក់មណ្ឌលប្រឡងសរុប230មណ្ឌលត្រូវជា 5,533 បន្ទប់ក្រសួងអប់រំយុវជននិងកីឡាគ្រោងនឹងប្រកាសលទ្ធផលប្រឡងនៅថ្ងៃទី30ខែតុលាឆ្នាំ2024ពេលរសៀលសម្រាប់ការប្រឡងលទ្ធផលប្រឡងនៅរាជធានីភ្នំពេញនិងខេត្តកណ្ដាលនឹងនៅថ្ងៃទី31ខែតុលាឆ្នាំ2024សម្រាប់ខេត្តផ្សេងៗនៅទូទាំងប្រទេសព្រមទាំងមានការផ្សាយនៅលើគេហទំព័រ Facebook ផ្លូវការក្រសួងអប់រំយុវជននិងកីឡាសូមបញ្ជាក់ថាការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនាថ្ងៃទី1បានប្រព្រឹត្តទៅដោយរលូននិងមិនមានបាតុភិបមិនប្រក្តីណាមួយកើតឡើងគួរឲ្យកត់សម្គាល់ឡើយដោយបេក្ខជនបានគោរពតាមបទបញ្ញត្តិដែលក្រសួងបានដាក់ចេញចំណែកមន្ទីរអប់រំគ្រប់លំដាប់ថ្នាក់បានអនុវត្តការងារប្រកបដោយការទទួលខុសត្រូវខ្ពស់និងគោរពតាមក្រមភារកិច្ចនិងសេចក្តីណែនាំបច្ចេកទេសរបស់ក្រសួងអប់រំយុវជននិងកីឡាប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ